បន្ទាប់ពីមានការរញ្ជួយដីបណ្ដាញអគ្គិសនីខូចខាតខ្សែធម្មពលធ្លាក់ចុះនិងបញ្ហាផ្សេងៗទៀតដែលបណ្ដាលមកពីការរញ្ជួយដីអាចនាំឲ្យមានភ្លើងឆេះផ្ទះអ្នកគួរតែមានបំពង់ពន្លត់អគ្គិភ័យនៅក្នុងផ្ទះរបស់អ្នកហើយដឹងពីរបៀបប្រើប្រាស់វាបំពង់ពន្លត់អគ្គិភ័យដែលល្អបំផុតដែលអ្នកគួរតែមានគឺបំពង់ពន្លត់អគ្គិភ័យ ABC បំពង់ពន្លត់អគ្គិភ័យ ABC មានប្រសិទ្ធភាពប្រឆាំងជាមួយនឹងភ្លើងដែលឆេះដោយចំហាយដូចជាឈើឬក្រដាសឬអគ្គិភ័យដែលឆេះដោយអង្គធាតុរាវដែលងាយនឹងឆេះដែលមានដូចជាសាំងឬខ្លាញ់និងភ្លើងអគ្គិសនីពិនិត្យមើលស្លាកនៅលើបំពង់ពន្លត់អគ្គិភ័យរបស់អ្នកដើម្បីប្រាកដថាវាគឺជាបំពង់ពន្លត់អគ្គិភ័យ ABC មែនមុនពេលអ្នកប្រើបំពង់ពន្លត់អគ្គិភ័យអ្នកចាំបាច់ត្រូវចងចាំថាទី1តែតរកមើលផ្លូវចេញកុំឲ្យភ្លើងរារាំងផ្លូវរបស់អ្នកទៅកាន់ទ្វារឲ្យសោះទី2បំពង់ពន្លត់អគ្គិភ័យគឺជាដំណោះស្រាយដ៏ល្អជាងគេប្រសិនបើអ្នកមិនអាចពន្លត់អគ្គិភ័យដោយប្រើបំពង់ពន្លត់អគ្គិភ័យមួយបានទេចូលចេញពីផ្ទះហើយបិទទ្វារនៅពីក្រោយអ្នកទី3កុំតតាំងជាមួយនឹងភ្លើងឆេះដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនស្រួលឬធ្វើឲ្យអ្នកមានគ្រោះថ្នាក់អ្នកក៏អាចហៅទូរស័ព្ទទៅ911ផងដែរមានជំហានចំនួន4ក្នុងការប្រើប្រាស់ឧបករណ៍ពន្លត់អគ្គិភ័យហើយជំហានទាំងនេះអ្នកត្រូវចងចាំជាមួយនឹងពាក្យថា PASS PASS Pull ទាញ Aim តម្រង់ Squeeze ច្របាច់ Sweep បោស Pull ទាញមកចូលចេញពីដៃបំពង់ពន្លត់អគ្គិភ័យ Aim តម្រង់ក្បាលបំពង់ពន្លត់អគ្គិភ័យចំកន្លែងដែលភ្លើងចាប់ផ្ដើមឆេះ Squeeze ច្របាច់ដៃឧបករណ៍ពន្លត់អគ្គិភ័យដើម្បីបញ្ចេញខ្យល់ Sweepបោទៅមុខទៅក្រោយកាត់កន្លែងដែលមានភ្លើងឆេះសូមចូលទៅកាន់គេហទំព័ររបស់ការិយាល័យគ្រប់គ្រងគ្រោះអាសន្ននៅស៊ីអារ៉ូឬគេហទំព័ររបស់នាយកដ្ឋានអគ្គិភ័យនៅស៊ីអារ៉ូសម្រាប់ព័ត៌មានបន្ថែមអំពីគន្លឹះសុវត្ថិភាពផ្សេងទៀត